ប្រធានាធិបតីស្ដីទីរបស់ប្រទេសស្រីលង្កាលោក Ranil បានប្រកាសដាក់ប្រទេសនៅក្នុងភាពអាសន្នជាថ្មីទៀតហើយគណៈរដ្ឋាភិបាលរបស់លោកបានសំនយោជន៍នឹងលົບបំបាត់ភាពចលាចលនិងសាច់ចារដោះស្រាយវិបត្តិសេដ្ឋកិច្ចដែលកំពុងតែជាប់ផុងកំពុងតែជាប់គាំងនៅក្នុងប្រទេសផងដែរនោះហើយនៅគ្រាដែលប្រទេសមួយនេះកំពុងតែរៀបចំបាទការបោះឆ្នោតជ្រើសរើសប្រធានាធិបតីថ្មីរបស់ខ្លួន បាទឆាប់ឆាប់ខាងមុខនេះតាមសេចក្តីជូនដំណឹងរបស់រដ្ឋាភិបាលស្រីលង្កាដែលបានបានចេញផ្សាយបាទកាលពីថ្ងៃទឹកតាមសេចក្តីជូនដំណឹងបាទបានរៀបរាប់យ៉ាងដូចនេះថាការដាក់ប្រទេសបាទនៅក្នុងគ្រាអាសន្នវាពិតជាមានភាពចាំបាច់ណាស់គឺដើម្បីការភាផលប្រយោជន៍សន្តិសុខសាធារណៈ ការការពារស្នាប់ធ្នោបសង្គមរួមទាំងថែរក្សានងគត់គងសេវាកម្មសាធារណៈបាទផ្សេងៗសម្រាប់ប្រជាជនស្រីលង្ការផងដែរគូរំលឹកកាលនេះបន្តិចផងដែរថាបសញ្ជនប្រធាននេធិបតីបាទស្រីលង្ការដែលត្រូវបានបង្ដឹកចេញដល់ការតវ៉ាពីមហាបាតកម្មបាទរបស់ប្រជាជនស្រីលង្ការនឹងគឺលោកបក្កាហ្គោតាបាយារាជាបាសា បានភៀសបាក់ខ្លួនចេញពីប្រទេសកាលពីសព្តាហ៍មុនទៅកាន់បាក់រាប្រទេសសិង្ហបុរីដើម្បីកិច្ចចេញពីការបះបោប្រឆាំងនឹងរដ្ឋាភិបាលរបស់លោកហើយបើតាមប្រធានាធិបតីរូបនេះបានបញ្ជាក់ថាលោកបានຈັດរដ្ឋាភិបាលគ្រប់បែបយ៉ាងដើម្បីបញ្ជាវិបត្តិសេដ្ឋកិច្ចដែលអាចនឹងកាន់តែធ្ងន់ធ្ងរជាងនេះនៅអំឡុងពេលដែលមានការតវ៉ាខ្លាំងខ្លាំងក្លានៅឯទីក្រុងបកលំបូនិងប្រធានាធិបតី ថាបើដីដែលបានរត់ចេញពីប្រទេសនយោរន្ត្រីស្រីលង្កាបាទលោករានីលក៏បានប្រកាសដាក់ប្រទេសក្នុងក្រីអាសនម្ដងរួចមកហើយដែរហើយបាទគិតតាំងពីខែមេសាមកប្រទេសស្រីលង្កាក៏បានប្រកាសដាក់ប្រទេសក្នុងក្រីអាសនជាច្រើនដងរួចមកហើយបាទយ៉ាងណាមិញបាទលោកនាងក៏ដាក់លិខិតសុំលាលែងចេញពីតំណែងរបស់លោកបាកាគូតាបាកូតាបាយារាជាបាទ ត្រូវបានទទួលយកដោយសភាស្រីលង្កាកាលពីថ្ងៃសុក្រទី15ខែកក្កដានេះក្រោយពីមានមហាបាតកម្មពីសํานักប្រជាពលរដ្ឋស្រីលង្ការបផ្សាយអ្នកបានចេញបាទតបាបាទតាមដងផ្លូវបាទនៃនៅទីក្រុងកូឡុំបូពី1ខក្កដាពី1សីហាមុនហើយបានចូលទៅកាន់កាប់លំនៅឋាននឹងការិយាល័យផ្លូវការរបស់ប្រធានឥទ្ធិពលតែម្ដង ការនេះបានជំរុញឲ្យសាភ ীয় របស់ស្រីលង្កានឹងជួបប្រជុំគ្នាបការពីចុងសប្តាហ៍នេះដើម្បីចាប់ផ្ដើមដំណើរការបោះឆ្នោតជ្រើសរើសប្រធានាធិបតីថ្មីស្របពេលដែលការដឹងជាជួនប្រេងអ៊ីនធឺណិតថ្មីបានមកដល់ប្រទេសមួយនេះដើម្បីជួយសង្គ្រោះការខ្វះខាតប្រេងអ៊ីនធឺណិតជាច្រើនខែកន្លងមកនេះគូរំលឹកផងដែរថាលោករ៉ានីលបានដាស់តែទឡប់ជាមមកកាន់នយោបាយរដ្ឋមន្ត្រី នឹងជាដៃគូដ៏ជិតស្និទ្ធរបស់លោកបារាជាបាសាប្រធានាធិបតីដែលបានរត់ចេញពីប្រទេសហ្នឹងត្រូវបានសភាតែងតាំងជាប្រធានាធិបតីស្ដីទីតែម្ដងមុនការបោះឆ្នោតប្រធានាធិបតីថ្មីឈានមកដល់ទោះបីយ៉ាងណាក៏ដោយចុះបើប្រជាជនស្រីលង្ការដែលជាអ្នកតរបាននោះក៏បានបប្រឆាំងឲ្យលោករានីលបាចុះចេញពីដំណែងដូចគ្នាដែរដោយត្រូវបានគេមើលឃើញថាប្រសិនបើប៉ះសិនជាលោករានីលហ្នឹង ត្រូវបានជាប់ឆ្នោតសារជាថ្មីនោះនឹងជំរុញឲ្យមានភាពចលាចលនៅក្នុងប្រទេសស្រីលង្កាបាទស្រីលង្កាបាទបន្តទៀតផងដែរ